Bà, khi mà xong như bị xua xa dịch mấy và xong xa có mà kênh gắn sức xa phở nữ Khmer Gas Cat bà nữ khăn ông dân đi xuy đi. Nhưng chẳng dàng này mấy bà nữ khăn về nữ cái chữ vẹ bình chọc bà nữ gắn sức xa ông bì Khmer Gas Cat này bà. So basically bà nữ dân mến thầm đồng vẹ chá cứ vì chứ bà xanh bị đo ổ mẹn. Ở đây gồ vì chứ rẻ bê nữ ổ mẹn. Vậy thì trong thời này chúng ta phải cài bật cái này UI button mũi, xem là chúng ta restart nó level bao nhiêu này, và lấy vậy trong thời chúng ta right click tới main canvas này, chúng ta cho một cái UI bật cái này button mũi, rồi cái chúng ta duplicate cái button để chế button start game bao nhiêu này các bạn, được chưa? Để chế button này, ok, chúng ta tới button này start game button này chúng ta duplicate mũi máu, và chúng ta đặt mũi thay is going to be reset game. Rigo yung anh yata yung restart yata cho. Yung make sense mati. Restart game. Alright. Ayung set na yung choppy sandwich. Just save chit yung set. O yung chung gada aja. O yung chung gada sin niya. Alright. And chung. So basically button ni yung thử bật vi sẵn. Ba yung bật. Bantay yung thử set up yung thử bug vi mati. Yung na yung ba. Yung chung makan spawn manager mati. So phải tự yung chung makan game interface. Alo ni kì yung. Dương bắt cáo nơi function mùi đã bởi dương bẹ cho mà kèn which is restart game mà tì ở bây giờ trái phở which is going to be public void slot load scene void lại này load underscore scene nha hai này khăn này bỏng đáy bàm cứ which is cái dạng này mình bảo bảo bông bớt xin bông bông là tôi mang vô làm pin xin để bất cứ nhóm viên nào bia ở bây giờ trái phải cái dạng thử add bản xin bởi dạng cho cái scene management ở bây giờ add cái dạng mở tạm mang cho một cái file cho một cái build setting từ bông cái bên miền thì xin cái loại này nếu không xin in build cái miền thì delete chứ ở bây giờ trái phải bạn nhấn click which is in tên nào which is xin bởi dạng này để dạng miền nếu không xin đại nơi khung scene folder này những tiền scene bao nhiêu này sample scene này cho một cảnh scene in build này những drop này những tiền bây giờ chứ viên phải cả return nơi element này như vậy element này cần làm bài này chẳng những ai cho element này tập hợp bạn là bây giờ hai bạn là scene là bây load long tiền bạn nhé và rồi lấy cho một cảnh script một tí so basically bây giờ những chọn từ button đại chỉ button đại nơi trong cái này này và button này restart game này chỉ mới dùng wine để take nên không nên dùng để restart game thì is restart game. Ôi, chắc bây giờ bài bây giờ dùng cho ta lơ bật thân này chỉ restart game một mình. Cứ ở bây giờ trai thử như là chỉ scene management nên là lấy những gì dùng thử dùng phần em xem thì using Unity engine dot scene management. Ôi. And then call me in here which is scene manager dot load in the can integer scene at the load I think the morning bong bong man done a scene that in the load is at all then I think why is it all which all yeah but I'm in the load again alright we try only to try but you can try you pet now which is load scene which I can which is which I can restart game restart game này cũng không biết này. Tập bóng như thế chụp bassin, và như thế chụp bata và như đó mình sẽ đáp version. Và anh cho mình can restart game để chơi một thằng này. Yên tiên nhau which is spawn manager đặt chỗ, và yên chose the script bây giờ mình cái which is game interface. Hay yên cho mình can load scene để chơi function. Và chọn thằng này. Còn đây là lần này là spawn manager này. Vì vậy là button này dùng mà nạch tốt này cả đàn nhưng mà dùng thử bật về. Anh chẳng phê nào thì dùng thử bật nơi restart button này. Dùng thử bật chứ. Vì dùng thử băng của mình. Vì do đứng thì thả phê nào thì dùng thử băng. Chẳng dùng thử bật cao nó vẽ thì bỏ đầm bầy thử băng nó button này. Anh chẳng đáp bầy. Dùng thử bật cao vẽ thì bỏ đầm bầy bật cao nó button này. Cứ nơi đang khổm này. Dùng thử just going to be private. So phải đâu. Public game object. Public game object. Is going to be restart game btn okay lấy sao mà tiếp tục lập cái Unity vậy
ហើយយើងទាញយកវារីបងនឹងបញ្ចូលបន្តិចអូយឡើងមួយ sample ទាញចូលបន្តិចចូលមកកាន់ spawn manager which is restart game video នេះយើងទាញនៅ restart game video នេះដាក់បញ្ចូលទៅក្នុង restart game video នេះឥឡូវយើងចូលមកកាន់ script យើងសេបន្តទៀតអញ្ចឹងដោយសារយើងមាន restart game video ហើយនៅកន្លែងតម្រងកន្លែងនេះបាទនៅតម្រងកន្លែងនេះនៅតម្រងកន្លែងដែលយើងចាញ់នេះអ្វីយើងត្រូវធ្វើវាធ្វើការ load នៅ button ឡើងមកពីព្រោះយើងចាញ់យើងធ្វើលេងកោតទេមែនចឹងអញ្ចឹងយើងនិយាយថាវាស្គាល់និយាយ restart game button.selective the true បាទយើងដាក់កន្លែងនឹងមួយហើយនឹងយើង copy មួយទៀតយកមកដាក់នៅកន្លែង check time នេះមួយទៀតពីរអូយតែពីរដូចគ្នាអញ្ចឹងបើយើង move អស់បើយើង move អស់ក៏ចាញ់ហើយបើយើងអស់រយៈពេលក៏ចាញ់ដូចគ្នាវាងលោប button ឡើងមកហើយសាមទីមកហើយយើងត្រឡប់ទៅកាន់ Unity វិញឥឡូវនេះបងខ្ញុំធ្វើការdesire time set នេះគឺរយៈពេលដែលយើងដើរនៅក្នុង slider ហើយយើង move count គឺរយៈពេលដែលយើងដើរយើងដើរយើង move ហើយយើង set វា which is time set ឡើងយើង set វាកាន់5នាទីថាតាមនេះបងខ្ញុំប្រេះ play ឥឡូវយើងលឿនមែនតើមកพลิกផ្នែកអស់បាទមកพลิกផ្នែកអស់យើងលឿនមែនតើអស់ហើយវា load button ឡើងមកបាទវាលុបប៊ូតុនឡើងមកដោយសារតែវាលុបប៊ូតុនឡើងមកដោយសារតែជប់ហេតុអីបានជាវាលុបប៊ូតុនឡើងមកដោយសារតែប៊ូតុននេះដោយសារតែ button នេះបាទយើងត្រូវបកកាន់នៅ canvas មួយទៀតដែលដាក់នៅពីមុខវាត្រូវ which is តែខ្ញុំចង់និយាយបន្តិច so basically we ដែលកាន់ណាយើងបកកាន់នៅ which is restart button នៅនេះ so basically restart button នេះគឺជា button មួយដែល duplicate មកពី start game នេះហើយវានៅក្នុង main canvas នេះហើយនៅក្នុង main canvas នេះយើងប្រើ layer which is sort order in layer 0ហើយវាប្រើនៅ same spell layer នេះអ្វីយើងត្រូវធ្វើយើងចុចទៅលើ restart game នេះយើង click add component ហើយយើង add នៅ canvas មួយ which is canvas component ហើយបន្តមកទៀតគឺយើង add នៅ component មួយទៀតដែលមានឈ្មោះថា which is graphical ray caster បាទហើយនៅក្នុង canvas នេះបាទដែលជា component នេះយើងចូលមកកាន់ override setting click ទៅលើ override setting ហើយយើង set order in layer នេះបាទទៅកាន់5ធ្វើតាមខ្ញុំបន្តិចមកតាមបណ្ណអូខេអានោះវាមកពី layer បាទនោះវាមកពី layer អញ្ចឹងដោយសារតែ restart game នេះគឺវានៅក្នុង main canvas នេះមួយគ្នាចាអញ្ចឹងហើយគឺវានៅ stop ខាងក្រោយវានៅដោយសារវានៅចំកណ្ដាល before that ការដែលយើង spawn ម្ដងនេះនៅចំកណ្ដាលចាអញ្ចឹងវាបាំងនៅពីមុខ button ឲ្យជា restart game នេះអញ្ចឹងយើងត្រូវ set layer វា on the stop ហើយ graphical ray caster នេះគឺមានន័យថាបើសិនយើង add នៅ canvas នេះគឺយើងមានន័យថាយើងគ្មានឱកាសមានន័យថាបើយើង add នៅ canvas នេះគឺមានន័យថាយើងមិនអាចចុចទៅលើ button ហ្នឹងបានទៀតទេដល់តែយើង add នៅ graphical ray caster នេះទៅបានយើងអាចចុចទៅលើ button ហ្នឹងបានអញ្ចឹងហើយយើងបើយើងចង់ set យើងចង់អានេះវាដូចជាការ modify បាទយល់ទេវាដូចជាការ modify នៅ button បាទតាមធម្មតានៅពេលយើងបង្កើត button យើងចុចគេយើង click កើតក៏តែ layer វាអត់ត្រូវអញ្ចឹងការណាពី layer វាអត់ត្រូវយើង add canvas ថ្មីហើយយើង add នៅ gray which is graphical ray caster យើង add ថ្មីគឺវាដូចជាការ modify ហ្នឹងបាទអញ្ចឹងយើង add នៅ canvas នេះយើង set layer ទៅ5យើង click អត់កើត layer វាត្រូវតែយើង click អត់កើតអញ្ចឹងយើងត្រូវតែ add នៅ graphical ray caster នេះដើម្បីយើង modify វាយើងអាច click កើតអាហ្នឹងគឺជា avoiding that word អូខេបើយើងប្រេះ play អញ្ចឹងនេះគឺវាអស់រយៈពេលវាធ្វើការ load របស់ time which is restart game យើង on start game button load ឡើងមកហើយខ្ញុំចុចទៅលើ start restart game ឥឡូវវាធ្វើការតាមឡងវាយើងឥឡូវនេះវាដកនៅវាដកវាមានអារម្មណ៍ថាវាអស់ហើយវា load មកកាន់game សាករបស់ម្ដងទៅដូចស្អាតតែមូលហេតុនៅក្នុង spawn manager របស់យើងគឺយើងមាន start game ដែលជា e start game បាទ
អ្វីយើងត្រូវធ្វើយើងចូលមកកែន game interface គឺបើសិនយើងចុចទៅលើ load scene man បន្ទាប់ពីយើងចុចទៅលើ load scene គឺយើងកន្លែងនេះយើងយកវា going to be spawn manager.estart game set equal to false ហើយយើងសើយើងតែម្ដងទៀតមានតែយើងធ្វើការបិទនៅ estart game set equal to true ឲ្យវាទៅកាន់ false ហើយដល់តែយើង click ទៅលើ start game បានវា start ម្ដងទៀតเอ็งจังเลยบอกเฮ้ยไม่ยังสตาร์ทมาได้ไม่สตาร์ทอยู่โอ้ยจังยังบอกอ๋อแบบไม่น่าไว้ได้ซิงกับหนึ่งทีอะไรสปอนเมนูนี่ก็ดูขึ้นเยอะจะไม่ยังเซตไทม์เซตนี่ตะแกนปีอยู่ฮะซับไอ้มูฟเคานี่ยังเซตตะแกนปีมันดีถ้าทำมันเลยโอเคไอ้มูฟเคานี่มันปีstart game move 1 move 2 start game ចាំ start កម្មពីមកទៀតធ្វើអត់កោតដែរបើខ្ញុំ start game នោះទេបានខ្ញុំលេងកោតយើងទៅ clear on a list ដែលជា list គេមួយទៀតបើមិនចឹងទៅវា error ឡើងហ្នឹងមកអស់ហើយម្ដងទៀតយើងចូលមកកាន់ script យើងចូលមកកាន់ spawn manager គឺយើងមាននៅ key នេះវាជា static key នេះយើងទៅ clear វាយើងចូលមកកាន់ game interface មួយទៀតយើងចូលមកកាន់ like load scene នៅពេលដែលយើង set នៅ is start game មានទៅកាន់ for គឺយើងត្រូវនិយាយថាវាជា spawn manager .key .clear បាទអ៊ីនធើ clear list នៅគីម្ដងទៀតប្រាស់ play ម្ដងទៀតអញ្ចឹងនេះមានអារើអរអលនីមចង់ចេះខ្ញុំចង់ដតាចាញ់មែនខ្ញុំចង់ឲ្យវា destroy នៅ game object ចោលហ្មងពីព្រោះតែបើសិនយើងຕົកតដែរយើងមើលវាដល់សសំបាទយើងຕົកតដែរមើលទៅដល់សសំប៉ាត់ជាសសំមែនបើយើងមាននៅវាជា gas នេះដែលជា scream នេះយ៉ាងណាមិញវាមាននៅក្នុង key នេះបាទយើងចូលមកកាន់ game interface មិនទេបាទយើងចូលមកកាន់ game interface មិនទេគឺនៅពេលវា load នៅពេលដែលវា load button នេះទៅ true បាទគឺអ្វីដែលយើងត្រូវធ្វើឥឡូវនេះគឺអាចតម្រងនេះវា update រហូតចប ឲ្យបងប្អូនធ្វើតាមខ្ញុំបន្តិចបាទនៅកន្លែងនេះបងប្អូនអរគ្នាបាទនៅកន្លែងយើងយកនៅ which is spawn manager.istartgame set equal to false ឡើយនេះយើងខាត់វាយកមកដាក់នៅខាងក្នុង check time វិញបាទ
អញ្ចឹងកន្លែងនេះវា true វា keep up that low វា invoke load អញ្ចឹងនៅពេលដែលវាដកអស់រយៈពេលកន្លែងឈាមវា check the semen គឺអ្វីដែលយើងត្រូវធ្វើគឺយើងនិយាយថា which is spawnmanager.estatgame set equal to 4នៅកន្លែងនេះអូខេធ្វើតាមខ្ញុំបន្តិចមកហើយវា load នៅ button invoke ដែលយើង click restart អ្វីដែលយើងត្រូវធ្វើកន្លែងនេះនៅពេលដែលវា load ឡើងមកគឺយើងនឹងធ្វើការ loop true នៅ key ដែលនៅក្នុង spawn manager យើង let វាចោល is going to be 4 in i so it goes to all i is less than spawnmanager.key.count ហើយនៅខាងក្នុងនេះគឺយើងនិយាយថា which is destroy is going to be spawnmanager.key ហើយផាសឲ្យ i ដែលយើង loop true .gameObject បាទយើង destroy នឹងចោលហើយទាំងពីរបាទយើងត្រូវ copy អាហ្នឹង copy នៅកន្លែងនេះ copy ចឹងហើយយកមកដាក់នៅខាងក្នុងនេះធ្វើឲ្យដូចគ្នាហើយខាងលើនេះគឺយើងទៅហៅដូចគ្នា which is spawnmanager.is statgame4 នេះយើង copy យកមកដាក់ខាងលើដូចគ្នាបាទហើយ list.clear ឡើងនេះនៅពេលដែលយើងមុននឹងយើង log in បាទ is spawnmanager.key.clear ឡើងយើងខាត់យកមកដាក់នៅខាងលើវិញមានន័យថានៅពេលដែលមុនពេលដែលយើង load នៅ scene នេះគឺយើងឲ្យវា clear សិនឲ្យវា clear ហើយបានវា load នៅ scene បាទ load នៅ scene ហើយយើងធ្វើការចាប់ផ្ដើមម្ដងទៀតយើងអោយធ្វើមិនដឹងហើយយើងសើបន្តិចមកយើងត្រឡប់ទៅកាន់ Unity វិញហើយជើងនេះគឺបើសិនជាអញ្ចឹងមែនបើសិនចាញ់មែនគេវិញធ្វើការ destroy the game object ទាំងអស់បាទតែប៉ុណ្ណឹងហើយប្រ play ចាញ់យើងមាន restart button មួយនេះយើង click restart យើង lay មកម្ដងទៀតអូខេតាមត្រូវឥឡូវនេះយើងចូលមកកាន់ spawn manager and set which is move count នេះទៅកាន់50វិញហើយយើង set the time set នេះទៅកាន់ធំ3វិញហើយយើងតេសមើលបន្តិចយើងតេសមើលវា slider តើវា move ទៅអត់ start game បដរយៈពេល destroy អូយ restart game បាទឥឡូវនេះវាអត់មាន sound បាទវាមាន sound so basically គឺយើងធ្វើការឈប យើងមាន level file ពីយើងមានក្នុង project របស់យើងយើងមាន music យើងមាន level file បាទlevel file level file គឺយកពី sound នេះគឺយកពី candy crush saga មកយីចំដែរយ៉ាងណាមិញវាយើងអាចធ្វើកើតមិនចឹងហ៎បាទយើងអាចធ្វើកើតរៀងធ្វើកើតវាមិនជាបញ្ហាអីចំបាទឥឡូវយើងចូលមកកាន់ script នេះយើងចូលមកកាន់ spawn menu so សពទៅ spawn manager ហើយនៅកន្លែងin scroll ជាមួយខាងក្រោម set up sound នេះបន្តពី match លុបនៅ semicolon ចោលដាក់ comma ហើយយើងបន្តទៀត which is audio clip ទី2ដែលយើងត្រូវ set គឺ which is going to be level underscore fail បាទតាមប៉ុណ្ណឹងអូយតាមប៉ុណ្ណឹងអាយបងប្អូនអរគុណឥឡូវយើងសើមិនទីមកយើងត្រឡប់ទៅកាន់ Unity វិញវាដូចជាយើងនឹងត្រូវបិទនៅ theme មិនទីមុនយើងទៅ play នៅ which is អាហ្នឹងអូខេចាំតិចឥឡូវមានដូចមានបញ្ហាមួយទៀត which is មុនយើង load នៅ which is level file ឡើងមកយើងត្រូវតែបិទនៅ theme សិនបាទយើងធ្វើបន្តិចទៀត which is like set up sound នៅក្នុង spawn manager គេបកកាន់ theme មួយទៀត which is going to be public audio so the dial ហើយយើងនិយាយ which is theme អូយ theme គឺបទចម្រៀងដែលយើងកំដរយើងលេងហ្នឹងឯង
thêm ខ្ញុំនិយាយថា thêm as thêm as okay ឥឡូវយើងសើមកទីយើងត្រឡប់ទៅកាន់ unity វិញហើយយើងទាញ thêm យើងចូលហើយយើងទាញ wild file នេះបញ្ចូលមកទីអរនៅក្នុង spawn manager បាទយើងទាញ wild file ចូលមកកាន់ wild file wow ហើយ thêm as នេះយើងទាញវានៅ thêm music របស់យើងនេះចូលមកកាន់ thêm as អរហើយយើងចូលទៅកាន់ script វិញយើងចូលមកកាន់ game interface បើសិនជាអូខេបើសិនជាដកអស់មែនគឺយើងត្រូវឈប់លេងនៅគឺយើងត្រូវឈប់លេងនៅ which is នៅ theme បើយើងត្រូវឈប់លេងនៅ theme ហើយយើងនឹងធ្វើការលេងនៅwhich is the music របស់យើងដែលយើងត្រូវ set គឺ level file អូយនៅខាងលើនេះតាមនៅខាងលើនេះចុះឡើយយើងត្រូវ just going to be get component which is spawn manager spawn manager dot theme as dot stop បាទ stop ហើយបន្តមកទៀតយើងនិយាយថា which is get component spawn manager spawn manager dot which is sound as dot clip អានេះបើសិនជាយើងគាត់ថាបើយើងអត់ get component មកយើងនៅយើងនិយាយថា get component នេះអាយហូ SSM why SSM set equal to can get component which is spawn manager where SSM.theme SSM.theme theme as.stop SSM.sound as.clip set equal to can SSM dot level file how SSM dot sound as dot play បាទអានេះគឺជាអ្វីយើងទៅធ្វើតាមប៉ុណ្ណឹងណាគឺមាន we get the component ដែលសារតែ game interface និង spawn manager គឺ script មួយគ្នានៅក្នុងgame object មួយគ្នាយើង get the component ហើយយើង stop the theme យើង set the level file ចូលមក again sound as clip ហើយយើងលេងអាហ្នឹងអញ្ចឹងយើងធ្វើដាក់នៅកន្លែងនឹងមួយយើង copy នៅត្រង់នេះយកមកចុះទៅខាងក្រោមបន្ទាប់ពីអស់រយៈពេល we set now which is client is start game the phone នេះយើងធ្វើមួយទៀតនៅខាងក្រោមនេះបាទ copy ធ្វើដូចគ្នាអញ្ចឹងនៅខាងក្រោមនេះមួយ which is check the upon time ហើយនៅខាងលើមួយទៀតគឺ check the upon which is ការដែលយើងដកនៅ move បាទធ្វើដូចគ្នាអញ្ចឹងហើយយើងសើមកទីមកយើងត្រឡប់ទៅកាន់ unity វិញហើយឥឡូវនេះបាទគឺចប់សពគ្រប់បាទគឺតែប៉ុណ្ណឹងទៀតណែតមិនសួរមានអីដែលសួរបងប្អូនអ្នកនេះបាទរៀនស្អីក៏ប្រហែលដែរបាទដូចតែគ្នាគាត់ថាវាអានេះវាចាប់តិចតិចមកតែវាច្រើនយល់ទេអរជាមួយរបស់ពេលវេលានេះវាយូរវាច្រើនពេក time set អូខេតាមមិនដឹងដកអស់អរយ៉ាពេល is start game we start game លេងបាត់មែនយើងមកទៀតអរហើយយើងចូលមកកាន់ spawn manager តែក្នុង2ហើយយើង set the time set យើង set the game 250វិញហើយយើងចូលមកកាន់ move count យើង set the game 2 press play ហើយយើង test the move count មកទីយើងដកអស់តែវាលឺដូចនៅវិញយើងកាត់អត់ for step okay working ពេលយើង click you start ឥឡូវគឺដល់វិញដល់ working perfect បាទអញ្ចឹងគេថាតងហើយបងប្អូនអរគ្នាបាននៅក្នុងការដែលយើងធ្វើនេះប៉ុន្តែនេះយើងធ្វើនេះបងប្អូនចាំដែរនៅក្នុងការដែលយើងធ្វើនេះគឺយើងធ្វើបានតែ4កូននឹង5ទេបាទ4កូននឹង5ចុះបើសិនជាបងប្អូនឯងសួរខ្ញុំថាចុះបើសិនយើងចង់ប្រើយើងចង់ធ្វើនៅ4កូន4យើងធ្វើយ៉ាងម៉េចបាទបើយើងធ្វើនៅ4កូន4គឺ4 4 ដងវា16បាទអញ្ចឹងអឺវាត្រូវវាទៅចាយនឹង2ឃើញ8
អញ្ចឹង image របស់យើងត្រូវការគឺយើងត្រូវការនៅ8ស្លឹក3 image ដែលយើងត្រូវ set តាមហ្នឹងហើយយើងត្រូវ move camera តាមហ្នឹងហើយយើងត្រូវការនៅ scene ផ្សេងមួយទៀតដែលយើងប្រើនៅ preset ដើម្បីយើង get នៅ information បាទអញ្ចឹងគេថាទាំងអស់ហើយបាទនៅក្នុងការដែលយើងធ្វើនេះម្ដងទៀតបើសិនជាចង់ប្រើនៅ role យើង set ធ្វើមិនហ្មងឲ្យគួបគ្នាបាទយើងត្រូវ set បើថា10កូនត្រូវ10 10កូននឹង10បើថា5កូន5អត់បានទេព្រោះ5ដងមាន25អញ្ចឹងនៅពេលចាយពីគ្មានថ្ងៃទៅស្មើគ្នាទេអញ្ចឹងហើយគឺយើងធ្វើយ៉ាងម៉េចឲ្យស្មើក្នុងហ្នឹងអឺយើងអាចដាក់4កូន5ឬ5កូន4ឬក៏4កូន9ឬក៏2កូន2អញ្ចឹងឬក៏2កូន3អញ្ចឹងអាហ្នឹងបានហើយបន្តមក which is image នេះគឺយើងត្រូវ set វាតាមដោយសារតែខ្ញុំនិយាយថា4កូន9នេះគឺ which is image ខ្ញុំត្រូវការ20បាទវិញ20 image ហើយបើខ្ញុំប្រើ4កូន9 which is image នេះខ្ញុំត្រូវទម្លាក់វាធំ16ហើយបើសិនជាខ្ញុំនិយាយថា2កូន2អញ្ចឹង image ខ្ញុំទម្លាក់វាធំនៅសល់2 4បើខ្ញុំត្រូវការ4អញ្ចឹងអូខេអញ្ចឹងខ្ញុំត្រូវ set វាទៅតាមនឹងទៀតហើយខ្ញុំត្រូវ move camera ធ្វើទៅតាមនឹងទៀតអញ្ចឹងហើយវាជាឱកាសមួយទៅថាអូខេហើយយើងមាននៅ scene មួយអញ្ចឹងយើងបកកាននៅ scene មួយទៅហោះណាយើងបកកាននៅ scene មួយដែរ scene នេះយើងដាក់ឈ្មោះមិនទីចោះឥឡូវទៅហោះណា scene នេះ scene នេះយើងកំពុងមាននេះបាទ scene នេះយើងកំពុងមាននេះបងប្អូនអរគ្នាបាទយើង save វាមិនទីសិនscene ដែលយើងកំពុងមាននេះគឺ which is ដោយសារតែយើងដឹង 100% ថា4 ក្នុង 5 អញ្ចឹងយើងដាក់ឈ្មោះវាចាយើងដាក់ឈ្មោះវាថា4 4H5 បាទគឺមានន័យថា4 ក្នុង 5 បាទ scene ដែលយើងកំពុងមាននេះ4 ក្នុង 5 អូខេ4 ក្នុង 5 ហើយយ៉ាងណាមិញវានៅក្នុង build setting ឲ្យស្អាត which is scene នេះ4 ក្នុង 5 អូខេ4ក្នុង 5 scene អញ្ចឹងបើសិនបងប្អូនចង់បកកាននៅ scene ផ្សេងទៀតបងមកបងប្អូនគាត់ណាចុច control D duplicate ចាអញ្ចឹងវា load មកមួយទៀតចាអញ្ចឹង scene បន្តមកទៀតបងប្អូនចូលទៅហើយ modify វាទៅទៅតាមនឹងថាអូខេ scene នេះ 4x5 scene នេះ 2x2 scene នេះ 2x3 scene នេះអឺ 4x6 ឬក៏អញ្ចឹងទៅហើយយើង move camera ធ្វើយ៉ាងម៉េចបាទយើង set up ធ្វើយ៉ាងម៉េចទៅតាមនៅពេលដែលយើងមានគ្រប់ scene នោះហើយយើងនឹងធ្វើការបង្កើតនៅ min scene មួយទៀតធ្វើតាមខ្ញុំបង្កើតនៅ min scene មួយទៀតនៅក្នុង min scene ហ្នឹងគឺយើងមាននៅ image នេះអឺយើងមាននៅ image ទាំងអស់នេះដែលខ្ញុំបាន share ឲ្យបងប្អូនអរគ្នានេះយើងមាននៅ button យើងមាននៅអីនេះហើយយើងធ្វើការ set up by the time scene ព្រោះថាអឺទៅតាម level យើងលេងដូចដែលបងប្អូនបានឃើញនេះបាទវាជា scene ទី1ប្រហែលកុំប្រហែលអញ្ចឹងយើង unlock ឲ្យយើងលេងវាលេងតាមល្បឿនអញ្ចឹងទៅវា unlock ទៅវាគេផ្កាយប៉ុន្មានយើង set up ទៅតាមក្នុងការលេងអញ្ចឹងបាទហើយបន្តមកចាប់ចូលបន្តមកទៀតចាអានឹងអញ្ចឹងបងប្អូនអរគ្នាបាទដូច្នេះហើយបាទអានឹងវាអញ្ចឹងបាទនៅក្នុងការយើងបង្កើតហ្គេមនៅ which is ការយើងឡោតម៉ាស៊ីន scene នេះមក 4x5 តែយើងធ្វើមុន scene បន្តទៀតបាទ 4x6 ហើយ scene បន្តទៀតបាន 2x3 អញ្ចឹងយើងធ្វើឲ្យយើង modify custom វាតាមហ្នឹងដល់ scene ចុងក្រោយយើងបង្កើត min មួយយើងបង្កើត UI មួយហើយយើងនិយាយអំពី UI ដែលយើង click យូថាបើយើង click join scene នេះអញ្ចឹងយើងនឹងធ្វើការ join scene ហ្នឹងយើងលេងយើង get មកយើងប្រើនៅ flip set ហើយយើង set integer ក៏បាន set float ក៏បាន pun system set ហើយបន្តមកយើង load ទៅតាមហ្នឹងមកយើង set ទៅតាមហ្នឹងអត់មានអីបាទទេបើនៅក្នុងនិយាយទៅយ៉ាងណាមិញដែរហ៊ានខ្លួនឯងបន្ថែមទៀតនៅក្នុង Google ហ៊ានបន្តទៀតស្រាវជ្រាវហ៊ានបន្ថែមទៀតនិយាយទៅខំប្រឹងមិនមែនថាចាំបាច់ថាគាត់បរៀនអញ្ចឹងហីហើយតែប៉ុណ្្នឹងឯងទុកចោលបងប្អូនរៀនមកជីវិតក៏រៀនចេះដែរអ្វីដែលខ្ញុំជាមួយខ្ញុំចែកបទពិសោធន៍ខ្ញុំមិនរៀនមិនតិចបាទគឺអ្វីដែលខ្ញុំរៀនកន្លងមកបាទគឺថានៅពេលដែលគាត់និយាយតែមួយម៉ាត់ឥឡូវខ្ញុំចង់និយាយបទពិសោធន៍ដែលខ្ញុំរៀនបន្តិចខ្ញុំរៀនពីគ្រូខ្ញុំគាត់បរៀនខ្ញុំនៅពេលដែលគាត់និយាយតែមួយម៉ាត់មួយម៉ាត់ប៉ុន្តែខ្ញុំយកពិចារណាខ្ញុំបែកខ្លាំងខ្ញុំយកពិចារណាខ្ញុំថាខ្ញុំយកកន្លឹះតែមិនខ្ញុំធ្វើហ្គេមហ្នឹងតែខ្ញុំធ្វើហ្គេមរបៀបផ្សេងដែលលំនាំហ្នឹងហើយខ្ញុំធ្វើឲ្យលយជាងគាត់ទៀតដល់ពេលអញ្ចឹងត្រង់ហ្នឹងតែធ្វើខ្ញុំអត់ទៅឆ្លាតឥឡូវសង្កត់ថាវាអាចថាបើតែយ៉ាងណាមិញបាទអាហ្នឹងវាវិជ្ជាការប៉ិតនិយាយទៅវិជ្ជាការប៉ិតដូច្នេះហើយ
ในขนมแกงทเวอร์เนอร์วิจิสคัมไอแกสแคนไอบองบองหนักเนี้ยคือยิงซาแต่ยิงจ็อบบะยิงจ็อบทำแบบนั้นไอว่าไม่ในเตี้ยเดี๋ยวแต่จ็อบทำแบบนั้นเดี๋ยวดิฉันให้เขาสมก้นแบบชมพูแกยูจุดได้ให้ยิ้มส้มมาแย้งมาคอมบังเรียนคอมบังเมื่อบุษย์เมื่อกลายน่าจูลคือเมื่อมรองเตียนเมื่อดับดองเมื่อดับดองจูลเมื่อมไพดองเมื่อไพดองจูลเมื่อมรอยดองเมื่อจูลทเวลลบเจ้าทเวเตียนทเวลลบเจ้าทเวเตียนทเวลลบเจ้าทเวเตียนทเวลหอดดอเถอะชี้ยมจังไอ้คือไปแนวมุ้ยแบบบองบนหนังบานสบายยี่เด้อจังแบบในขนมแหวนนี่คือตับปนังเต๋อในขนมแม่นักน้องแหวนนั่งไปคือเกมนี่คือจอบเดบอดิบอจอบทำมันนั่งไอ้ยังนั่งปะต่อที่บ้านของชาแนลบอลยังเหลือไว้เดี๋ยวยังเรียนแจ้ยังไงทัวร์ลอยบ้านแล้วทำไงมุกของ Play Store ของ iOS จังมา Peace out